Hey សួស្តីអ្នកនរគ្នាជួបខ្ញុំបាទទៀតហើយ Dina Food Table ណាថ្ងៃនេះខ្ញុំនឹងបង្ហាញពីសកម្មភាពខ្លះៗតាក់ទងទៅនឹងការធ្វើឈ្នួរចដាលតាក់ទងទៅនឹងឈ្នួរចដាលនេះគឺជាឈ្នួរចដាលដែលយើងអត់មានកូនកលឹងទេយើងធ្វើវាចាប់ជាប់ជាមួយនឹងជើងទម្រគឺកញ្ចក់តែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់ដែលមានចាប់ជាកញ្ចក់ហើយចង់បានជាប្រកាន់ដៃឈ្នួរចដាលជាប្រភេទឈើធម្មជាតិនេះជាប្រភេទឈើសក្រមអ្នកនរគ្នាហើយខ្ញុំបាញ់ថ្នាំជាបាញ់ថ្នាំប្រភេទធម្មជាតិនោះទេយើងអត់លេងពណ៌នោះទេយើងបាញ់បែបធម្មជាតិសុទ្ធសាធតែម្ដងហើយកញ្ចៅឈើសក្រមគឺជាប្រភេទកញ្ចៅល្អិតស្អាតតែម្ដងចំពោះកញ្ចៅគួរយើងបាញ់បែបធម្មជាតិទេគឺមើលទៅស្អាត smooth មើលទៅអត់ជាស្អាតភ្នែកទេហើយតកតងទៅនឹងការតម្លើងនេះមានភាពងាយស្រួលហើយខាងខ្ញុំធានាតកតងទៅនឹងតម្លើងបែបមាំតែម្ដងទោះបីយើងអត់មានជើងទម្របែបកូនកលឹងអីក៏យើងមានតិចនិចក្នុងការតម្លើងវាឲ្យបានជាប់មើងតែម្ដងរុនទៅអត់មានអង្គើទេអ្នកនរគ្នាពិសេសតកតងទៅនឹងជើងទម្រកញ្ចក់នេះខាងកញ្ចក់គេចាប់មាំអញ្ចឹងខាងខ្ញុំដាក់ឈើប្រភេទប្រកាន់ដៃខាងលើអញ្ចឹងគឺមើលទៅវាមាំស្អាតតែម្ដងអញ្ចឹងមើលទៅគឺវាស៊ីវិល័យមែនទេតកតងទៅនឹងការតម្លើងប្រកាន់ដៃជាមួយនឹងកញ្ចក់មើលទៅមានភាពស៊ីវិល័យមែនទេតកតងទៅនឹងផ្ទះវិឡាឬក៏បរិយាតាមភូមិគ្រឹះអីចង់ចាប់បែបនេះអាចធ្វើការតំណមកខ្ញុំបានតាមរយៈ095លេខ Telegram អាចសិក្សាសួរព័ត៌មានបន្ថែមបានចំពោះតម្លៃវាធូរថ្លៃនោះទេអ្នកនរគ្នាហើយខាងខ្ញុំធានាទៅលើគុណភាពឈើជាប្រភេទឈើក្រាក់ស្ងួតតែម្ដងសម្រាប់អ្នកដែលចង់បានថ្នាំយកទៅប្រើប្រាស់ខ្លួនឯងអាចតំណមកតាមរយៈ Telegram បាន095អ្នកនរគ្នាអាចឆាតសួរព័ត៌មានបន្ថែមបានអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ